យដងងាយឲ្យខោងុកស្ទួចត្រីក្នុងខ្លុកឲ្យមិនដែរស្ទួចវាស្ទួចអត់នុយដងងាយឲ្យខោងុកស្ទួចត្រីក្នុងខ្លុកឲ្យមិនដែរស្ទួចវាស្ទួចបានម្ដងម្ដងត្រឹងវត្តឯណោនីលត្រីឆ្ដោហោត្រីហៀរៀលឲ្យស្ទួចI'm sorry.